ស្ត្រីគិលានចិត្រីមិត្តរីនាថ្ងៃសប្តាហ៍នេះសហភាពអឺរ៉ុបបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសយ៉ាងខ្លាំងទៅលើវិធានការរបស់ប្រទេសអ៊ីស្រាអែលជំវិញការធ្វើតក់បុកមនុស្សក្នុងកូម៉ាប៉ាឡេស្ទីននេះបតាមការចេញផ្សាយដោយទីប្រឹក្សាព័ត៌មានជិនស៊ីនហួរនាថ្ងៃថ្ងៃសៅរ៍ទី23ខែតុលាឆ្នាំ2021 ប <cant> តាម <cant> សេចក្តីថ្លែងការណ៍របស់សហភាពអឺរ៉ុបហាកាត់ថា EU បានដឹងថាបេសកកម្មរបស់ខ្លួនទៅកាន់ដានដីប៉ាឡេស្ទីននៅថ្ងៃសប្តាហ៍នេះបានកត់ទុយយ៉ាងខ្លាំងចំពោះវិធានការរបស់ប្រទេសអ៊ីស្រាអែលប្រឆាំងនឹងកុមារប៉ាឡេស្ទីននៅក្នុងដំបន់ West Bank និងទីក្រុង Jerusalem ខံកើតនេះបតាមការចិញ្ចែងផ្សាយដោយទីភ្នាក់ងារព័ត៌មាន Jensen Hua នៅល្ងាចថ្ងៃសៅរ៍ទី23ខែតុលាឆ្នាំ2021សេចក្តីថ្លែងការណ៍ខាងលើបាន គូបញ្ជាក់ថាសហភាពអារ៉ាប់មានការភ្ញាក់ផ្អល់យ៉ាងខ្លាំងដែលបានឃើញការរំលោភបំពានជាបន្តបន្ទាប់លើកុមារប៉ាឡេស្ទីនដោយកងកម្លាំងកាន់កាប់របស់ប្រទេសអ៊ីស្រាអែលនៅក្នុងតំបន់ West Bank និងទីក្រុង জেরু សាលឹមខាងកើតសេចក្តីថ្លែងការណ៍ដដាលបានសង្កត់ធ្ងន់បន្ថែមទៀតថាយើងមានការប្រយុទ្ធប្ររំយ៉ាងខ្លាំងចំពោះការប្រព្រឹត្តកងកម្លាំងហួសប្រមាណប្រឆាំងនឹងអណិតិជនចាប់ពីថ្ងៃទី8ដល់ថ្ងៃទី18ខែតុលាកុមារ ប៉ាឡេស្ទីនម្នាក់ត្រូវបានសម្ឡັບនៅក្នុងទីក្រុង베슬레햄នៃតំបន់ West Bank ខណៈកុមារ41នាក់ទៀតត្រូវបានចាប់ខ្លួននៅក្នុងទីក្រុងセロイサラムខੰកាដជុំវិញបញ្ហានេះសហភាពអរបបានចម្រាញ់ឲ្យប្រទេសអ៊ីស្រាអែលបង្ការកុំឲ្យមានការប្រើប្រាស់អំពើហិង្សាលើកុមារដោយការពីសិតរបស់ពួកគេក្រោមច្បាប់មនុស្សធម៌អន្តរជាតិបើតាមស្ថាប័នប៉ាឡេស្ទីនដែលទទួលបន្ទុកការពីសិតកុមារនៅក្នុងដែនដីប៉ាឡេស្ទីនបាននឹងថាកងកម្លាំង Israel បានសម្លាប់កព្មាច្រើនជាង74នាក់ក ਿਤ ចាប់តាំងពីខែមករាឆ្នាំ2021នៅក្នុងតំបន់ West Bank និងតំបន់ Gaza Strip បន្ថែមពីនេះសាលារៀនប៉ាឡេស្ទីនសរុប3កន្លែងក៏ត្រូវបានកេរាកាថាត្រូវបានកងកម្លាំងអ៊ីស្រាអែលកំទេចចោលផងដែរ